សូមជូនល្ខោននិយាយរឿងរងចាំស្នេហា និពន្ធដោយលោកនុកណា ចាស់មែនហើយ ដែលមានការបកស្រាយដែលបានប្រឡងនៅក្នុងសភាព។ ចា សូមអរគុណ។ អូ រាត្រីនេះព្រះច័ន្ទមូក្រឡងរះចែងចាំងលើផុសធា មែនហើយ ហាក់ជួយឲ្យពរជ័យដល់ស្នេហាអូននិងបង មែនហើយបង តែ តែយ៉ាងម៉េចបង? ព្រោះតែថ្ងៃស្អែកបងត្រូវបែកពីអូន បែកពីរំដួលពោធិ៍សាត់មួយគ្រាសិន បងឃើញ ដើម្បីទៅផ្សងសំណាងរកការងារធ្វើនៅឯទីក្រុងភ្នំពេញ។ បងធឿន សូមបងប្រុងប្រយ័ត្ននិងថែរក្សាខ្លួន ហើយសូមបងកុំមើលបុប្ផាផ្សេងនៅទីក្រុង ព្រោះបងភ្លេចអូនណាបង។ អូនរំដួល ស្នេហាយើងសែនកំសត់កំរណាស់ បងពិតជាមិនអាចបំភ្លេចអូនបានទេ។ អូនខ្លាច បងនឹងខិតខំសន្សំប្រាក់ដើម្បីរៀបការយើងទាំងពីរនាក់ បងធឿន នៅឆ្នាំក្រោយឲ្យទាល់តែបានណា អូនជឿចុះ។ អូននេះ អូនពិតជាសប្បាយចិត្តណាស់បងធឿន អូនសូមអរគុណបង ហើយអូនពិតជាមានការជឿជាក់លើបង ពុំមានសង្ស័យឡើយ។ រំដួលពោធិ៍សាត់នៅរងចាំបងជានិច្ចណាបង ហើយម្យ៉ាងទៀតរឿងលោកអ៊ំប្រុសលោកអ៊ំស្រី សូមបងកុំបារម្ភ អូននឹងប្រតិបត្តិនិងថែរក្សាលោកទាំងពីរឲ្យបានល្អ សូមបងកុំបារម្ភអីណាបងណា ពីអូនចង់។ អរគុណអូនណា មិនអីទេបង មិនភ្លេចគុណអូនទេ គ្មានគុណស្រ័យអីទេបងធី។